ជារឿយៗខ្ញុំតែងតែពោលថាມັນថាមានឧបសគ្គអ្វីក៏ដោយយើងត្រូវបន្តដំណើរទៅមុខជានិច្ចព្រះពុទ្ធតែងតែនៅជាមួយយើងដើម្បីបង្ហាញផ្លូវឲ្យតែយើងបន្តដើរទៅមុខដោយមិនបោះបង់ក្នុងន័យនេះការមិនព្រមបោះបង់ចោលនៅសេចក្តីព្យាយាមតស៊ូអត់ធ្មត់នឹងដួរហើយក្រោកឈរឡើងវិញគឺជាមធ្យោបាយដ៏ប្រសើរបំផុតដែលអាចនឹងដឹកនាំយើងទៅរកឧត្តមភាព នឹងជោគជ័យដ៏ធំធេងមហាសាលយើងត្រូវតែគិតថាគ្មាននរណាម្នាក់ដែលមិនធ្លាប់ជួបឧបសគ្គនោះទេហើយក៏គ្មាននរណាម្នាក់ដែលមិនធ្លាប់បរាជ័យនោះទេសំខាន់ពេលដែលយើងជួបឧបសគ្គឬបរាជ័យលើកិច្ចការអ្វីមួយយើងកុំបោះបង់ឬរត់ចោលបញ្ហាឲ្យសោះព្រោះថាបើយើងជាបុគ្គលដែលគេចវេះបញ្ហានិងអារម្មណ៍បាក់ស្បាតនៅពេលខ្លួនបរាជ័យ នោះយើងនឹងមិនអាចខ្លាចជាបុគ្គលជោគជ័យជារៀងរហូតអ្នកដឹងទេបុគ្គលជោគជ័យជាបុគ្គលដែលមិនព្រមបោះបង់ឬចំញោមនឹងឧបសគ្គនិងជាបុគ្គលដែលហ៊ានប្រឈមមុខដោះស្រាយបញ្ហាទាំងឡាយដែលកើតមានចំពោះមុខប្រកបដោយទំនួលខុសត្រូវខ្ពស់និងម្ចាស់ការឧទាហរណ៍យើងបើកហាងកាហ្វេមួយកន្លែងទៅចុះហាងកាហ្វេនីមួយៗ ពុំមែនបើកភ្លាមជោគជ័យភ្លាមនោះទេតែបើមានក៏មានភាគរយតិចតួចដែរប្រសិនបើយើងបើកលើកដំបូងដំណើរការមិនល្អឬមានឧបសគ្គហើយបាក់ទឹកចិត្តបោះបង់ចោលនោះយើងនឹងបរាជ័យពេញមួយជីវិតមិនខានផ្ទុយទៅវិញបើយើងបរាជ័យម្ដងជាពីរដងតែយើងនៅតែទទូចធ្វើនៅតែមានកម្លាំងចិត្តទំនុកចិត្តនៅតែព្យាយាមធ្វើម្ដងហើយម្ដងទៀតដោយមិនបោះបង់ពិសេស ធ្វើដោយប្រើប្រាស់រូបមន្តថ្មីនិងមានគំនិតច្នៃប្រឌិតជាងមុននោះច្បាស់ជាជោគជ័យមិនខានត្រូវចាំថាដើម្បីទទួលបានជោគជ័យនឹងអាចបន្តដំណើរឆ្ពោះទៅរកទីដែលយើងបានដៅទុកដាច់ខាតយើងត្រូវតែហ៊ានប្រឈមមុខនិងហ៊ានប្រកួតប្រជែងជាមួយនឹងឧបសគ្គចំពោះមុខភ្លាមៗដោយមិនគិតវេះឬបោះបង់ទេបើយើងគិតវេះបញ្ហាឬបាក់ស្បាតនៅពេលបរាជ័យលើកទីមួយ នោះយើងប្រកាសជាពុំអាចស្គាល់ជោគជ័យឡើយចំពោះខ្ញុំផ្ទាល់ខ្ញុំតែងតែជួបឧបសគ្គប៉ុន្តែឧបសគ្គទាំងនោះមិនអាចបញ្ឈប់ចេតនាល្អរបស់ខ្ញុំបានទេផ្ទុយទៅវិញវាតែងតែរលាយបាត់បង់ទៅវិញដោយអានុភាពនៃសេចក្តីស្មោះត្រង់ចិត្តសប្បុរសនិងមនសិការដ៏ប្រកបនិយមរបស់ខ្ញុំនេះក៏ព្រោះខ្ញុំគិតថា គ្រប់ឧបសគ្គទាំងឡាយសុទ្ធសឹងតែជាសរសៃកោសិកាតភ្ជាប់ជាប់គ្នាសម្រាប់ជំរុញបន្ថែមឲ្យឆ្អឹងយើងកាន់តែរឹងមាំគឺមានន័យថាឧបសគ្គគឺជាគ្រឿងក្រៅដែលជំរុញឲ្យជីវិតរបស់យើងកាន់តែរឹងមាំឡើងដូច្នេះដំណោះស្រាយដ៏ជោគជ័យគឺត្រូវហ៊ានប្រឈមមុខនិងហ៊ានប្រកួតប្រជែងជាមួយនឹងឧបសគ្គចំពោះមុខភ្លាមៗដោយមិនគិតវេះព្រោះឧបសគ្គគ្រប់បែបយ៉ាង គឺវាកើតឡើងដើម្បីនាំយើងទៅរកប្រភពជោគជ័យហើយរកបញ្ហាប្រឈមឬឧបសគ្គទាំងអស់សុទ្ធតែជាបទពិសោធន៍ដែលនឹងធ្វើឲ្យយើងកាន់តែរឹងមាំខ្លាំងឡើងទៅវិញទេប៉ុន្តែយើងម្នាក់ៗគឺតែងតែវក់វីនិងសកម្មភាពនៃជីវភាពរស់នៅប្រចាំថ្ងៃហើយសេចក្តីសុខសុភមង្គលរបស់ពួកយើងគឺជាខ្សែវិញភ្ជាប់ជើងទាំងអស់គ្នាជាធ្លុងមួយដើម្បីតស៊ូប្រយុទ្ធប្រឆាំង នឹងឧបសគ្គទាំងឡាយនៅក្នុងវាវត្តសង្សារដែលយើងគ្រប់គ្នាត្រូវឆ្លងកាត់ដូច្នេះចូលយើងម្នាក់ៗស្វែងរកសេរីភាពសម្រាប់ជីវិតឲ្យបានស្រស់ថ្លាពលត្រូវជំនះគ្រប់ឧបសគ្គដើម្បីបន្តដំណើរទៅមុខជានិច្ចដោយកុំបោះបង់ចោលឲ្យសោះដរាបណាមិនបោះបង់ដរាបនោះនៅតែមានសង្ឃឹម